ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តអនុញ្ញាតតាមដានស្ដាប់នៅចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមយុទ្ធទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំអនុរមប្រិយមិត្តមកជួបជាមួយចំណេះដឹងមួយទាក់ទងទៅនឹងសុខភាពរាងកាយរបស់យើងគ្រប់គ្នាចាដែលមានចំណងជើងថាទទួលទានផ្លែផើសិនមួយថ្ងៃមួយកែវអ្នកនឹងទទួលបានអត្ថប្រយោជន៍ដ៏អស្ចារ្យជាច្រើនដែលនឹកស្មានមិនដល់ចាដើម្បីដឹងកាន់តែច្បាស់ពីអត្ថប្រយោជន៍របស់ផ្លែផាសិនសូមតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទនេះតែមុននឹងឈានចូលដល់ចំណេះដឹងនៃកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗមុនគេបងអស់ពី Channel យើងខ្ញុំចាផ្លែផាសិនដែលខ្មែរយើងនិយមហៅថាក្រូចត្រើងមានអត្ថប្រយោជន៍ទប់ស្កាត់ការរីកលូតលាស់របស់មហារីកបង្កើនថាមពលរំលាយអាហារបង្កើនមុខងារប្រព័ន្ធភាពស៊ាំជំនួយភ្នែកជំនួយសុខភាពស្បែកគ្រប់គ្រងតុល្យភាពជាតិទឹកក្នុងរាងកាយបន្ថយសម្ពាធឈាមបន្ថចាបង្កើនចលនាឈាមរត់និងបង្កើនដង់ស៊ីដេរ៉ៃរបស់ឆ្អឹងលើសពីនេះទៅទៀតវាជួយកាត់បន្ថយនៅសញ្ញានៃភាពចាស់ជរានិងធ្វើឲ្យអ្នកកេងលក់ស្រួលថែមទៀតផងចាអត្ថប្រយោជន៍ទី1របស់ផ្លែផាសិនមានដូចជាអាហារបំពេញសុខភាពនៅក្នុងផ្លែផាសិនផ្លែផាសិនមានសារធាតុចិញ្ចឹមមានដូចជាសារធាតុរ៉ែវីតាមីន A វីតាមីន C ជាតិដែកម៉ាញ៉េស្យូមផូស្វ័រប៉ូតាស្យូមទង់ដែងនិងជាតិសរសៃនិងប្រូតេអ៊ីនដើម្បីបង្កើនមុខងារប្រព័ន្ធភាពស៊ាំដូច្នេះផ្លែផាសិនមួយផ្លែគឺ100ក្រាមជារៀងរាល់ថ្ងៃអាចផ្តល់វីតាមីនប្រហែល30មីលីក្រាមនៃវីតាមីន C ចា៎អត្ថប្រយោជន៍ទី2ផ្លែផាសិនការពារជំងឺមហារីកផ្លែផាសិនបង្កើនសកម្មភាពប្រឆាំងនឹងជំងឺមហារីកនៅក្នុងរាងកាយផ្លែផាសិននេះមានវីតាមីន A សារធាតុ flavonoid ដែលសម្ពាធចា៎និងសមាសធាតុដែលជាសារធាតុប្រឆាំងនឹងជំងឺមហារីកជាពិសេសការពារមហារីកមាត់ស្បូនតែម្ដងចា៎ផ្លែផាសិនទីអត្ថប្រយោជន៍ទី3សម្បូរទៅដោយវីតាមីន A ផ្លែផាសិនសម្បូរទៅដោយវីតាមីន A ដែលមានអត្ថប្រយោជន៍សម្រាប់សុខភាពភ្នែកការពារជំងឺភ្នែកឡើងបាយនិងភ្នែកងងឹតផងដែរសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់នៃផ្លែឈើមួយនេះជួយកាត់បន្ថយស្នាមជ្រួញនិងធ្វើឲ្យស្បែកមានសំណើមល្អចា៎អត្ថប្រយោជន៍ទី4របស់ផ្លែផាសិនគឺជួយផ្ដល់ការរំលាយអាហារផ្លែផាសិនគឺជាប្រភពដ៏ខ្លាំងបំផុតនៃជាតិសរសៃនៅក្នុងផ្លែឈើវាអាចផ្ដល់ឲ្យរាងកាយមនុស្សប្រមាណ 98% នៃតម្រូវការប្រចាំថ្ងៃជាតិសរសៃគឺជាសមាសធាតុសំខាន់នៃរបបអាហារដែលផ្ដល់នូវសុខភាពល្អពីព្រោះវាជាសារធាតុដែលសម្របសម្រួលការរំលាយអាហារនិងធ្វើឲ្យមានចលនាពោះវៀនផាសិនការពារការទប់ទល់លាមកនិងការពារជំងឺមហារីកពោះវៀនធំទៀតផងចា៎អត្ថប្រយោជន៍ទី5របស់ផ្លែផាសិនកាត់បន្ថយការឡើងសម្ពាធឈាមប្រសិនបើអ្នកញ៉ាំផ្លែផាសិនមួយផ្លែក្នុងមួយថ្ងៃអ្នកអាចបំពេញតម្រូវការប៉ូតាស្យូម 1/4 ផ្នែកចា៎ភ្លាមនៃសារធាតុប៉ូតាស្យូមគឺជាសារធាតុរ៉ែដ៏សំខាន់មួយនៅក្នុងរាងកាយរបស់មនុស្សផាសិនជួយកាត់បន្ថយសម្ពាធឈាមនៅលើបេះដូងនិងបង្កើនសុខភាពសរសៃឈាមតាមបេះដូងនិងរក្សាលំនឹងជាតិទឹកដូច្នេះសូមអ្នកបានញ៉ាំផ្លែផាសិនជាមួយអាហារថ្ងៃត្រង់របស់អ្នកចាម្ដងមកកាលក៏បានញឹកញាប់ក៏បានដើម្បីរក្សាសុខភាពបេះដូងរបស់អ្នក
នឹងធ្វើឲ្យកោសិការាងកាយមានដំណើរការតាមមុខងាររបស់វាល្អប្រសើរឡើងចា៎អត្ថប្រយោជន៍ទី5របស់ផ្លែផាសិនធ្វើឲ្យឆ្អឹងមានធាតុចាមានសុខភាពល្អផាសិនគឺជាប្រភពសម្បូរបែបនៃសារធាតុរ៉ែដូចជាដែកស្ពែនម៉ាញ៉េស្យូមនិងផូស្វ័រសំខាន់សម្រាប់បង្កើនដងស៊ីដេរ៉ែនៅក្នុងឆ្អឹងនិងធ្វើឲ្យឆ្អឹងរឹងមាំសារធាតុរ៉ែទាំងនេះដើរតួនាទីសំខាន់ក្នុងការបង្កើនល្បឿនជួសជុលឆ្អឹងនិងកាត់បន្ថយការរលាកសន្លាក់ចា៎អត្ថប្រយោជន៍របស់ផ្លែផាសិនគឺពិតជាមានច្រើនយ៉ាងមែនដូច្នេះយើងអាចទទួលទានផ្លែផាសិនជារៀងរាល់ថ្ងៃឬម្ដងមួយកាលក៏បានដែរដើម្បីសុខភាពរបស់យើងចា៎ដូច្នេះអត្ថបទតកតងទៅនឹងអត្ថប្រយោជន៍ដ៏ច្រើនសម្បូរបែបពីផ្លែផាសិនមានតែប៉ុណ្ណឹងដើម្បីទទួលបានចំណេះដឹងថ្មីថ្មីពី Channel យើងខ្ញុំសូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា